ខ្ញុំគោរពនិងជម្រាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរសមាជិកនៃអត្តបទព្រមានថ្មីមិត្តហើយដែលមានចំណងជើងថាជួបជួបភ្លៀងរាប់មិនអស់ Edwin ពលពាកលើកទឹកចិត្តខ្លួនឯងបែបនេះជាការប៉ុណ្ណាជាជាថាប្រិមិត្តបានជ្រាបរួចមកហើយពីតារាប្រុសលោក ស្របនឹងលោកកំពុងទៅជាប់ក្នុងពន្ធនាគារអ្នកម្ដាយរបស់លោកក៏ត្រូវទទួលមរណភាពចោលលោកសម្បីទៅដង្ហើមចុងក្រោយក៏លោកមិនបានតន់នឹងអ្នកម្ដាយដែរធ្វើឲ្យមហាជនជាច្រើនមានការតក់ស្លុតចិត្តជាខ្លាំងបន្តឡើយទៀតសោតបងងារមកមើលការពីពេលថ្មីថ្មីនេះក្រោយលោកត្រូវបានដោះលែងមានសេរីភាពឡើងវិញប៉ុន្តែខែប៉ុន្មានខែស្រាប់តែលោកបង្ហោះសារមួយលើកទឹកចិត្តខ្លួនឯងបែបនេះថាបើជីវិតអ្នកណាដែលថាមិន ជួបបញ្ហាវាជាធម្មតាទៅហើយដើរការស្រឡាញ់ការស្អប់សុកនិងទុកវាដើរទន្ទឹមគ្នាបើអ្នករវល់តែបើកាត់ទុកនឹងរឿងរ៉ាវទាំងនោះវាមិនមែនជាដំណោះស្រាយនោះទេក្រោកឈរឡើងហើយប្រាប់ខ្លួនឯងថាត្រូវតែដើរទៅមុខបើឈប់ដើរតាពេលណានឹងដល់គោលដៅពេលណាទៅនឹងបានក្តីសុខត្រឡប់មកវិញកុំអាងយំកុំអាងទឹកភ្នែកធំហើយណែ ដួលខ្លួនឯងត្រូវទៅងើបខ្លួនឯងប្រឹងប្រែងដើរទៅមុខបន្តទៀតថាមិនត្រូវភាពជោគជ័យរបស់អ្នកអាចនឹងនៅថ្ងៃស្អែកក៏ថាបានបើសម្រាប់បទបទព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា